សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today ក្រសួងពាណិជ្ជកម្មហាមប្រើពាក្យពេចន៍មិនពិតផ្សព្វផ្សាយលក់ផលិតផលសេវាកម្មនៅលើទីផ្សារការផ្សព្វផ្សាយលក់ផលិតផលដែលប្រាស់ប្រាពាក្យពេចន៍មួយចំនួនដែលមិនពិតឧទាហរណ៍ដូចជាល្អគ្មាន២កោះឈ្នះកោះឈ្នះការប្រើពាក្យអសរោះអាអភិសស្រាប់ស្រាលនិងពាក្យពេចន៍សកម្មភាពមួយចំនួនទៀតដែលកំពុងតែពេញនិយមប្រើប្រាស់នាពេលបច្ចុប្បន្នត្រូវបានក្រសួងពាណិជ្ជកម្មចេញប្រកាសហាមឃាត់ហើយយោងតាមសេចក្តីប្រកាសរបស់ក្រសួងពាណិជ្ជកម្មចេញនៅថ្ងៃទី22ខែមេសាឆ្នាំ2024នេះបានបង្ហាញនៃការហាមឃាត់ការផ្សព្វផ្សាយលើពាក្យពេចន៍មួយចំនួនដើម្បីលក់ផលិតផលទំនិញនិងសេវាដែលមានភ្ជាប់សេចក្តីបរិយាយពាណិជ្ជកម្មមិនពិតមានដូចជាហាមជំរុញឲ្យអតិថិជនគិតអនុវត្តតាមនយាយឬបញ្ចេញកាយវិការផ្ទុយពីទំនៀមទម្លាប់ប្រពៃណីនិងសីលធម៌ហាមប្រើពាក្យល្អបំផុតតែម្នាក់លេខ1លើសគេគ្មានគូប្រៀបឬពាក្យដែលមានអត្ថន័យស្រដៀងគ្នាដោយគ្មានឯកសារត្រឹមត្រូវដែលបានបញ្ជាក់ដោយក្រសួងស្ថាប័ននិងអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធហាមប្រើពាក្យកោះឈ្នះកោះឈ្នះកោះឈ្នះទិញឈ្នះបើកឈ្នះកាន់តែកោះកាន់តែឈ្នះកោះច្រើនឈ្នះច្រើនកាន់តែកោះកាន់តែឈ្នះទិញមួយថែមមួយទិញថែមទិញថែមឬប្រើពាក្យឬឃ្លាដែលមានអត្ថន័យប្រហាក់ប្រហែលដោយបុគ្គលធ្វើធុរកិច្ចពំបានបញ្ជាក់ជូនអ្នកប្រើប្រាស់អំពីប្រភេទផលិតផលទំនិញនិងសេវាដែលត្រូវផ្ដល់ឲ្យហាមប្រើពាក្យសម្ដីសំណេរឬរូបភាពនានាដែលមានលក្ខណៈភូតកុហកបំភ័ន្តឬពង្រៀនការពិតអះអភាស្រាប់ស្រាលពាក្យអសរោះហាមប្រអត្តបទឬ spot ដែលមានខ្លឹមសារមិនសមស្របតាមលិខិតបញ្ជាក់អនុលោមភាពរបស់អគ្គនាយកដ្ឋានកបបនៃក្រសួងពាណិជ្ជកម្មហាមជួលបុគ្គលណាម្នាក់ឲ្យធ្វើការផ្សព្វផ្សាយភូតកុហកថាខ្លួនបានទទួលរង្វាន់ឬផលប្រយោជន៍ផ្សេងទៀតពីផលិតផលទំនិញនិងសេវាណាមួយហាមប្រៀបធៀបផលិតផលទំនិញនិងសេវារបស់ខ្លួននៅក្នុងចេតនាបង្អាប់ឬប៉ះពាល់ជាមួយនឹងផលិតផលទំនិញនិងសេវារបស់បុគ្គលដទៃផ្សេងទៀតហាមសម្ដែងកាយវិការណាមួយដែលធ្វើឲ្យប៉ះពាល់ដល់ផលិតផលទំនិញនិងសេវារបស់បុគ្គលផ្សេងទៀតបំពានបទបញ្ញត្តិពាក់ព័ន្ធជាធរមានសូមបញ្ជាក់ថានេះគឺជាមាត្រា1ក្នុងចំណោមមាត្រាចំនួន9ស្ដីពីការហាមឃាត់ហើយប្រសិនបើបុគ្គលណាប្រព្រឹត្តល្មើសនឹងត្រូវទទួលទោសពីនៃអន្តរការតាមមាត្រាទី45ស្ដីពីច្បាប់នៃកិច្ចការពារអ្នកប្រើប្រាស់កយចិនទទួលស្គាល់ចំការដូងរបស់ខ្មែរនិងទីតាំងវេចខ្ចប់សរុបចំនួន18អាចនាំចេញទៅប្រទេសរបស់ខ្លួនបានគិតចាប់ពីថ្ងៃទី15ខែកញ្ញាឆ្នាំ2023ជាពេលដែលមានការចុះហត្ថលេខាស្ដីពីការនាំចេញផ្លែដូងពីកម្ពុជាមកដល់ពេលនេះរដ្ឋបាលកយចិនបានអនុម័តទទួលស្គាល់ចំការដូងចំនួន13និងទីតាំងវេចខ្ចប់ចំនួន5ជាផ្លូវការហើយដែលបានចុះបញ្ជីសម្រាប់នាំចេញផ្លែដូងស្រស់ពីកម្ពុជាទៅកាន់ប្រទេសចិនក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាមួយអគ្គរដ្ឋបាលកុយចិនបានចុះហត្ថលេខាលើពិធីសារស្ដីពីលក្ខខណ្ឌតម្រូវភូតគាមអនាម័យសម្រាប់នាំចេញផ្លែដូងស្រស់ពីកម្ពុជាទៅកាន់ប្រទេសចិនតាំងពីថ្ងៃទី15ខែកញ្ញាឆ្នាំ2023កន្លងទៅក្រោយពីចុះហត្ថលេខាក្រសួងបានជូនដំណឹងដល់ម្ចាស់ចំការដូងសហគមន៍កសិកម្មដូងក្រអូបនិងម្ចាស់កែច្នៃនិងវេចខ្ចប់ផ្លែដូងស្រស់ដែលមានបំណងផលិតនិងកែច្នៃវេចខ្ចប់ផ្លែដូងទៅកាន់ទីផ្សារប្រទេសចិនឲ្យដាក់ពាក្យស្នើសុំចុះបញ្ជីចំការនិងរោងចក្រកែច្នៃវេចខ្ចប់ផ្លែដូងស្រស់សម្រាប់នាំចេញទៅកាន់ប្រទេសចិនមកដល់ពេលនេះអគ្គរដ្ឋបាលកុយចិនបានអនុម័តទទួលស្គាល់ជាផ្លូវការនៅចំការដូងក្រអូបចំនួន13និងទីតាំងវេចខ្ចប់ចំនួន5ដែលបានចុះបញ្ជីសម្រាប់នាំចេញផ្លែដូងស្រស់ពីកម្ពុជាទៅកាន់ប្រទេសចិន
ចំការដងនិងទីតាំងវិច្ឆ័ពដែលទទួលបានការចុះបញ្ជីពីសំណាក់អគ្គរដ្ឋបាលកូចិនកំពុងតែមមាញឹកក្នុងការរៀបចំនាំចេញផ្លែដូងស្រស់របស់កម្ពុជាទៅកាន់ទីផ្សារប្រទេសចិនដែលរំពឹងថាការនាំចេញជើងដំបូងនឹងអាចសម្រេចបាននៅក្នុងឆ្នាំ2024នេះការបណ្ដុះបណ្ដាលជំនាញដល់យុវជនក្រីក្រវគ្គ2ចាប់ផ្ដើមបង្រៀនបណ្ដាបណ្ដាហើយអ្នកនាំពាក្យស្នាយុវជនចោះឈ្មោះឲ្យបានច្រើនអ្នកនាំពាក្យក្រសួងកងងារបញ្ជាក់ថាកម្មវិធីបណ្ដុះបណ្ដាលដល់យុវជនមកពីគ្រួសារក្រីក្រនិងងាយរងគ្រោះងាយរងហានិភ័យដំណាក់កាលទី2បានចាប់ផ្ដើមបង្រៀនជាបណ្ដាបណ្ដាហើយខណៈដំណាក់កាលទី1នឹងបញ្ចប់នៅខែឧសភាខាងមុខនេះរាជរដ្ឋាភិបាលបានប្រកាសបើកកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសដល់យុវជនមកពីគ្រួសារក្រីក្រនិងងាយរងហានិភ័យ 1.5 លាននាក់កាលពីថ្ងៃ14វិច្ឆិកាឆ្នាំ2023កន្លងទៅក្រសួងការងារបានប្រកាសបើកវគ្គវេសនការទូទាំងប្រទេសលើកទី1កាលពីថ្ងៃទី15មករាឆ្នាំ2024ដែលមានថ្នាក់សិក្សាចំនួន544ថ្នាក់ស្មើនឹងយុវជនចំនួន 16,264 នាក់ក្នុងនោះមានស្រី 5,220 នាក់បានកំណត់យកមុខជំនាញចំនួន38នៅក្នុងវិស័យអតិភិបចំនួន10រួមមានវិស័យសំណង់អគ្គិសនីនិងធម្មពលបរិក្ខារត្រជាក់និងកម្ដៅទេសចរមេកានិកទូទៅមេកានិករថយន្តសេវាកម្មកសិកម្មនិងកសិឧស្សាហកម្មកម្មនសាលអេឡិចត្រូនិកនិងធុរកិច្ចព័ត៌មានវិទ្យាអ្នកនាំពាក្យបានអំពាវនាវដល់យុវជនមកពីគ្រួសារក្រីក្រនិងងាយរងហានិភ័យបន្តចុះឈ្មោះចូលរៀនឱ្យបានច្រើនបន្ថែមទៀតព្រោះថាការចុះឈ្មោះចូលរៀនជំនាញនេះមិនតម្រូវឱ្យបង់ប្រាក់អ្វីនោះឡើយហើយថែមទាំងទទួលបានថវិកាប្រចាំខែចំនួន 280,000 រៀលសម្រាប់ដោះស្រាយជីវភាពពេលកំពុងសិក្សាទៀតផងចំណែកយុវជនមកពីគ្រួសារទូទៅការចុះឈ្មោះចូលរៀនមិនគិតថ្លៃនោះទេប៉ុន្តែមិនទទួលបានថវិកាប្រចាំខែដោយយុវជនដែលមកពីគ្រួសារក្រីក្រនិងងាយរងហានិភ័យពេលនោះឡើយសូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ច Update Today